នមស្ការកញ្ញាគ្រប់អង្គគ្រប់ជារិទ្ធសួរបងប្អូនគ្រប់គ្នាខ្ញុំមានពេលវេលា17នាទីមុននឹងទៅបើក Zoom ថ្នាក់អភិធម្មល្ងាចនេះដោយសន្យាជាមួយលោកដុកទ័រម្នាក់ដែលគាត់សួរមកឲ្យខ្ញុំឆ្លើយថានឹងឆ្លើយប៉ុន្តែថ្ងៃនេះរកពេលឆ្លៀតឱកាសរហូតតែរួមបានអញ្ចឹងមានតែពេលហ្នឹងនៅសល់ប៉ុណ្្នឹងសំណួរគាត់សួរយ៉ាងនេះជាឈ្មោះលោកគ្រូបានលោកគ្រូសុំសួរបន្តិចលោកគ្រូតាក់ទងជាមួយនឹងចង្ហាន់ព្រះសង្ឃលោកគ្រូពេលព្រឹកព្រះសង្ឃឆាន់មកអានហើយពេលថ្ងៃព្រះសង្ឃឆាន់មកអានហើយខ្ញុំចង់សួរជាមួយលោកគ្រូបន្តិចខ្ញុំចង់ធ្វើចង្ហាន់ចាក់តាមវត្តមានគំនិតថាមួយខែធ្វើម្ដងធ្វើជាអាចថាមានជានំជាផ្លែឈើរួមជាមួយនំបញ្ចុកអីយ៉ាងទៅចឹងលោកគ្រូហើយចង់ថាយកទៅនឹងគឺដឹកទៅឲ្យលោកតែម្ដងមិនចង់បានអីពោណាដែលយើងស្នាប់អត់បានណាអញ្ចឹងតែគាត់ខ្ញុំចំណាំឃើញថាពេលដែលយកទៅនឹងច្រើនតែមានអីសោតឯងទៅអញ្ចឹងពេលដែលយកទៅគូប្រាប់លោកថាម៉េចទៅគូជាទូទៅខ្ញុំមកដែរដឹងក្បួនឬក៏បែបបត់គេនឹងទេបើថាខ្ញុំជាទូទៅដូចខ្ញុំចង់ប្រគិនអីប្រសងអញ្ចឹងសឹងថាយកទៅឆៅឆៅហ្មងអញ្ចឹងគូបើថាចង់ប្រគិនលុយអញ្ចឹងដាក់សំរិទ្ធខ្វាច់ឲ្យប្រសងទៅតែយើងមិនសូវដឹងរបៀបរបបអញ្ចឹងគូចាំយើងខ្លាចទៅឆ្កងហើយក៏មិនចង់ឲ្យអាចារ្យដឹកនាំដោយខុសដែរចង់ថាធ្វើម៉េចដែលត្រឹមត្រូវហើយលោកឲ្យពោវិញម៉េចដែលត្រូវឬមកក៏មិនបាញ់ឲ្យហ្មងឬក៏គាត់ថាអរគុណធម្មតាឬក៏ចម្រើនពោញុំឲ្យប៉ណ្ណឹងទៅបានតែបើសិនមកមានលក្ខណៈពិសេសទៀតត្រូវធ្វើម៉េចគូចាំជួយប្រាប់ខ្ញុំផងអរគុណលោកគ្រូជំរាបលាបាទសំណួរទី1នេះខ្ញុំឆ្លើយអត់ចេញទេហ្នឹងខ្ញុំគ្រាន់តែចាក់សំឡេងលោកប្អូននិយាយអញ្ចឹងទៅឲ្យកាណាអាចដឹងបំណងរបស់លោកប្អូនដែលមានការងារមកមានញឹកហើយចង់យករបស់ទៅប្រគេនលោកហើយមិនចង់ចំណាយពេលស្ដាប់ពាក្យដែលស្ដាប់អត់យល់ប៉ុន្តែវាទៅប្រាប់លោកថាម៉េចហ្នឹងវាពាក់ព័ន្ធនឹងទម្លាប់កន្លែងនីមួយៗរបស់ព្រះភិក្ខុសាមណេរនៅទីនោះបើកាលណាលោកពេញចិត្តក្នុងការធ្វើយ៉ាងហ្នឹងហើយយើងទៅប្រាប់ហ្នឹងវាមិនជាទីសបាយប្រតិទេហ្នឹងហើយហើយម្យ៉ាងទៀតលោកក៏តែងតែគិតថាបើមិនបានសូត្រធម៌មិនបានឲ្យពោអីក៏ដូចជាថាមិនសមនឹងទទួលរបស់គេប្រគេនអីចឹងណាខ្ញុំមិនមានយោបល់អីទេលោកបងអូនរឿងចង់ឲ្យលោកឲ្យពោតិចតួចអីហ្នឹងអាហ្នឹងវាអាស្រ័យលើការប៉ិនប្រសពរបស់លោកបងអូនហ្នឹងហើយតែខ្ញុំគ្រាន់តែនិយាយទៅតាមធម៌វិន័យដែលតើវាខុសតោះអីយ៉ាងណាប្រវត្តិដើមឡើយមិនតាន់មានការឲ្យពោឲ្យជ័យអីសូម្បីតែមួយម៉ាត់កាលដំបូងណាប៉ុន្តែក្រោយមកក៏ដោយសារតែបរិស័ទនឹងមានការប្រៀបធៀបច្រើនការអកុសលចិត្តចំពោះភិក្ខុសង្ឃថាភិក្ខុសង្ឃនឹងឆ្មើងឆ្មៃកំណាញ់សូម្បីតែពាក្យឲ្យពោមួយម៉ាត់នឹងក៏មិនឲ្យគឺខំប្រគេនអីចឹងទៅចឹងទៅបានក្រោយមកព្រះអង្គអនុញ្ញាតឲ្យធ្វើបត្តានមោទនាគាថាតិចតួចដោយព្រះសារីបុត្រអីចឹងនៅពេលដែលគេឲ្យទានហើយគេប្រាថ្នាយ៉ាងនេះយ៉ាងនោះលោកថាតែពីរឃ្លានេះលោកថាអេវ៉ាំងហោតោ
នឹងសុំឲ្យបានយ៉ាងនឹងទៅចោតែប៉ុណ្ណាអានឹងក្រោយពេលដែលអនុញ្ញាតមកនឹងសុំគូបំផុតហើយបើគេប្រាថ្នាទៅហើយអាក្នុងន័យថាបើគេប្រាថ្នាអញ្ចឹងណានឹងនៅស្ងៀមសោះវាមិនកើតក៏ពលពាក្យថាអេវ៉ាំងហោតុខ្ញុំឃើញភាកច្រើនលោកប្រាពាក្យប៉ុណ្ណឹងប៉ុន្តែយើងក្លីល្មមនឹងយើងមាននៅក្នុងភានវរៈនឹងសោតល្មមអីជាតាំងបតិតាំងខបមេវសមិជតោយថាយថាណាពោនឹងមិនជាអស់5នាទីទេល្មមប៉ុណ្ណឹងបើសិនជាមើលដំណើរថាអ្នកដែលទៅប្រគេននឹងមានកិច្ចរវល់អីចឹងវាឡើងទៅនៅក្នុងកម្មវិធីបុណ្យវែងវែងអានឹងធ្វើតាមប្រពៃណីទៅណាប៉ុន្តែបើបរិស័ទក្រណ្ដប្រកេនចង្ហាន់ឬក៏ដឹកអីវ៉ាន់យកទៅប្រកេនហ្នឹងខ្ញុំក៏យល់ឃើញថាมันចាំបាច់សូត្រច្រើនដែរព្រោះវាមិននៅក្នុងកម្មវិធីបុណ្យបាទតែជំរើសយ៉ាងណាវាលើការសម្រេចចិត្តរបស់ព្រះសង្ឃហើយនឹងបូនដែលជាម្ចាស់ទាននោះអាចមានពាក្យខ្លះក្រណ្ដប្រាប់លោកថាយើងមានកិច្ចបញ្ញាប់អីចឹងទៅនឹងឲ្យជាកលឹះលោកខ្លះខ្លះចឹងទៅនឹងខ្ញុំក៏មិនសូវចេះដែរព្រោះខ្ញុំមិនសូវបានអនុវត្តផ្ទាល់ក្នុងនាមជាអ្នកទៅប្រគេនប្រសងច្រើនដោយលោកប្អូនអញ្ចឹងណាហ្នឹងហើយព្រោះកន្លងមកធ្លាប់តែគេប្រគេនហ្នឹងហើយបើមានទានចែកប្រគេនទៅវិខដតីហ្នឹងក៏ខ្ញុំមិនដែរបានទទួលពរជ័យឲ្យដែរកាលនៅលោកហ្នឹងហ្នឹងហើយអញ្ចឹងมันឆ្លើយថាគួរធ្វើយ៉ាងម៉េចទេខ្ញុំគ្រាន់តែឆ្លើយតាមដំណើរទំនងធម៌វិន័យថាការអនុមោទនាគាថាតិចតួចអានឹងភិក្ខុសង្ឃកប់បីធ្វើនៅពេលដែលគេប្រគេនទានតែมันច្រើនទេហ្នឹងហើយសំណួរតទៅទៀតហើយមកចំណុចទៀតគួរនៅពេលដែលខ្ញុំធ្វើមហោប្រគេនប្រសងហ្នឹងខ្ញុំចង់ធ្វើជានំបញ្ចុកទេអញ្ចឹងនំបញ្ចុកយើងធ្វើពីសាច់ត្រីអញ្ចឹងត្រីក៏យើងយកត្រីណាដែលមានគុណភាពល្អហើយបើគុណភាពល្អពេលយើងទៅទិញត្រីយើងប្រាប់គេថាម៉េចព្រោះហើយពេលហ្នឹងយើងទិញត្រីចាំបានគុណភាពល្អយើងចង់បានត្រីដែលសាច់ស្រស់ល្អហើយអញ្ចឹងវាមានខុសតណាតណៃអីអត់ទេគួរឬមកខុសខ្លះត្រូវខ្លះតើគួរជួយឲ្យយើងបាល់ផងព្រោះឲ្យខ្ញុំស្ដាប់លោកគ្រូទេលោកគ្រូមានឃ្លីបមួយថាពេលដែលយើងគោលបំណងសម្រាប់សัตว์អីមួយយកទៅប្រគេនលោកមានតែថាមានតែបាត់លោកចឹងតែបាត់ប្រសងចឹងអញ្ចឹងបើសិនបើយើងធ្វើធ្វើតម្រូវហុកខ្លួនឯងឯងចៃដន្យក៏មានប្រសងគាត់ដើរមកបិណ្ឌបាតហ្នឹងក៏យើងហ្នឹងក៏ដាក់ឲ្យតែគាត់ខ្លះទៅអាហ្នឹងយើងអត់បានធ្វើហ្នឹងសម្រាប់គាត់តែនេះយើងមានគោលបំណងសម្រាប់ប្រសងតែម្ដងចឹងព្រោះយើងធ្វើមិនដើម្បីឲ្យវាត្រឹមត្រូវហ្មងទៅមិនចឹងបើសិនបើសាច់ហ្នឹងយើងទិញជាសាច់គោឬក៏សាច់ជ្រូកអីអាហ្នឹងវាអត់បាក់ទិញលោកលេសាសាច់យើងទៅដល់ឃើញងាប់ស្រាប់តែបុត្រីបើសិនមកយើងយកងាប់ងាប់វាអន់សាច់ការស្លោរបស់យើងហ្នឹងលោកឆាន់ទៅអត់គុណភាពចឹងអូចឹងសុំលោកគ្រូឲ្យយល់បាទហ្នឹងហើយមែនតើនោះគឺយើងគិតត្រឹមខ្លួនយើងអ្នកធ្វើរឿងខ្លាចប្រសងត្រូវទៅឬអត់នោះបើភិក្ខុសង្ឃលោករៀនធម៌រៀនវិន័យលោកនឹងចេះការពារខ្លួនហើយទោះបីជាយើងសម្លាប់ដើម្បីលោកឬក៏មិនសម្លាប់ដើម្បីលោកក៏ដោយ
ចឹងណាខ្ញុំនិយាយរឿងលោកសិនមានពេលខ្លះយើងខ្លាចត្រូវអាបត្តិដល់លោកប៉ុន្តែខ្ញុំគិតថាអឺមសម្រាប់វិន័យហ្នឹងព្រះអង្គមិនបាននិយាយវិន័យថាកុហកនឹងត្រូវធ្វើអញ្ចេះកុំឲ្យលោកត្រូវអាបត្តិយើងរាល់ថ្ងៃកុហកខ្លាចលោកត្រូវអាបត្តិមានពេលខ្លះលោកខ្លួនឯងមិនខ្លាចត្រូវអាបត្តិទៅវិញមិនបានខ្ញុំថាលោកចេះការពារខ្លួនហើយបើសិនបើលោកមានការសិក្សាធម៌វិន័យចំពោះពាក់ព័ន្ធនឹងសាច់ត្រីអីជាដើមហ្នឹងលោកសិក្សាដឹងច្បាស់ទី1មិនឆាន់មិនទទួលយកឬថាមិនឆាន់នៅរបស់ដែលឃើញគេសម្លាប់ដើម្បីខ្លួននេះមួយឃើញនៅខ្លួនឯងទី2មិនឆាន់សាច់ឬក៏ត្រីហ្នឹងដែលឮគេសម្លាប់ដើម្បីខ្លួនមួយទី3មិនឆាន់ត្រីសាច់ដែលរង្គៀសថាគេអាចសម្លាប់សត្វនឹងដើម្បីអាត្មាអញបើនៅក្នុងហេតុទាំង3នេះហើយនៅតែឆាន់បើទោះជាសាច់នោះគេមិនបានសម្លាប់ដើម្បីលោកក៏ដោយក៏ប៉ុន្តែលោកមានសេចក្តីរង្គៀសឬសម្គាល់ខុសគេសម្លាប់ដើម្បីតែគ្នាគេនោះទេអត់មានដើម្បីលោកទេបើតាមវិន័យអត់មានខុសតើទេបងប្អូនលើកឡើងមិញអញ្ចឹងប៉ុន្តែលោករង្គៀសសង្ស័យតែគេសម្លាប់ដើម្បីអញហ៎សង្ស័យឃើញហ៎ក៏សង្ស័យសង្ស័យហើយក៏នៅតែឆាន់អញ្ចឹងមិនមែនត្រូវអាបត្តិព្រោះសាច់នោះទេគឺត្រូវអាបត្តិត្រង់ដែលសង្ស័យហើយនៅតែឆាន់អញ្ចឹងក្នុងន័យហ្នឹងអញ្ចឹងស្អីក៏ដោយឮហើយរង្គៀសហើយឃើញហើយនៅតែឆាន់អានឹងលោកជាអ្នកត្រូវអាបត្តិដូច្នេះបើឃើញក្តីឮក្តីរង្គៀសក្តីវិធីការពាររបស់លោកលោកដឹងច្បាស់ឃើញច្បាស់ថាគេសម្លាប់ដើម្បីលោកលោកគឺអត់ទទួលហ្មងវាមិនសំខាន់ថាគេខឹងឬមិនខឹងអីទេកន្លែងហ្នឹងបើយើងឃើញគេសម្លាប់ដើម្បីខ្លួនហើយនៅតែឆាន់ខ្លាចម្ចាស់ទៀនគេអន់ចិត្តអានឹងយើងឈ្មោះថាទី1យើងមិនគោរពធម៌វិន័យទី2ក៏យើងមិនអនុគ្រោះគាត់ដោយផ្លូវល្អដែរមានមនុស្សច្រើនណាស់នៅសម័យនោះនៅពេលដែលសម្លាប់សត្វដើម្បីលោកហើយលោកអត់ទទួលអ្នកខ្លះក៏អាចខឹងក៏ប៉ុន្តែអ្នកខ្លះក៏អាចជ្រះថ្លាឈប់ធ្វើអំពើហ្នឹងហ្នឹងហើយដោយឃើញអាហ្នឹងឃើញមិនប្រហែលនិយាយទេដោយលឺលឺមិនឧទាហរណ៍ថាយើងទៅស្រុកទៅផ្ទះញោមនៅជនបទអីអញ្ចឹងទៅល្ងាចកំពុងនិយាយគ្នាលេងជាមួយញោមអញ្ចឹងទៅស្រាប់តែលឺសំឡេងមន់ស្រែកខ្ញោព្រឹកឡើងក៏ឃើញសាច់មន់គេយកមកប្រគេនក៏ដឹងថាអូគេសម្លាប់ដើម្បីធ្វើចង្ហាន់ឲ្យអាត្មាអញអត់ឆាន់ទេលោកអត់ឆាន់ទេហ្នឹងហើយត្រូវមានសេចក្តីក្លាហានបដិសេធអត់ឆាន់ប្រសិនបើដឹងច្បាស់ឮច្បាស់ថាគេសម្លាប់ដើម្បីខ្លួនចុះរង្គៀសរង្គៀសយ៉ាងម៉េចឮមិនមួយទៀតសំតឮហ្នឹងមិនទល់តែឮសំឡេងសត្វមន់ឬក៏សំឡេងកាប់ប្រហារនោះទេសូម្បីតែមានមនុស្សម្នាក់ប្រើមនុស្សម្នាក់ឯងទៅចាប់មន់មួយឲ្យអញធ្វើចង្ហាន់ប្រគេនលោកឧទាហរណ៍ចឹងណាឮអ្នកនិយាយមិនឮសម្លាប់ទេប៉ុន្តែឮអ្នកនិយាយហើយក្រោយមកក៏ឃើញសាច់មន់មែនអាហ្នឹងក៏ឈ្មោះថាឮដែរ
មួយទៀតមិនឃើញមិនឮប៉ុន្តែមានសេចក្តីរង្គោះរង្គោះហ្នឹងគឺសង្ស័យក្នុងចិត្តជាធម្មតាផ្ទះនៅជនបទអីអញ្ចឹងមិនមែនសិតទៅហូបមហូបឆ្ងាញ់សាច់មន់អីរាល់តែថ្ងៃទេសង្ស័យថាសាច់មន់ហ្នឹងគេធ្វើដើម្បីទទួលអញហ្នឹងតែម្ដងគាត់ក៏ប្រហែលជាមិនមានលុយណាទៅទិញពីផ្សារដែរសង្ស័យអញ្ចឹងណាសង្ស័យអញ្ចឹងក៏មិនអាចឆាន់ដែរប៉ុន្តែក្នុងន័យនេះអាចសួរបច្ចៈញោមបានសាច់មកពីណាសាច់មន់ហ្នឹងសួរហ្មងព្រោះតែអាត្មាមកឬបានសម្លាប់ដើម្បីអាត្មាហ្នឹងសួរអញ្ចឹងហ្នឹងហើយហើយថាហ្នឹងហើយត្រៀមមន់ហ្នឹងទុកប្រគេនលោកម្ចាស់គេថាអញ្ចឹងណាបើអញ្ចឹងក៏យល់គាត់ញោមក្នុងវិន័យរបស់អ្នកបួសព្រះអង្គហាមរឿងសាច់3យ៉ាងទី1ឃើញគេសម្លាប់ដើម្បីខ្លួនទី2ឮគេសម្លាប់ដើម្បីខ្លួនទី3សង្ស័យថាគេសម្លាប់ដើម្បីខ្លួននេះអាត្មាមិនបានឃើញហើយក៏មិនបានឮដែរតែអាត្មាសង្ស័យហើយបើសង្ស័យអាត្មានៅតែឆាន់ក៏អាត្មាត្រូវអាបាត់ដែរញោមអាត្មាមិនចង់ឲ្យមានទោសហើយតែអាត្មាមានទោសញោមប្រគេនទានក៏មិនបានផលច្រើនដែរអញ្ចឹងញោមមានអីប្រគេននឹងចោះលើប្រគេនបាយហើយអាត្មាឆាន់បាយមានទឹកស៊ីអ៊ូវទឹកត្រីអីក៏បានដែរញោមអត់អីទេហើយរបស់នឹងញោមទុកហូបខ្លួនឯងចោះមកកុំតូចចិត្តតូចថ្លើមអីបងញោមនៅតែពេញអញ្ចឹងអាត្មាប្រាប់នេះគ្រាន់តែថាដើម្បីសេចក្តីល្អទាំងអស់គ្នាបើសិនជាយើងហ៊ានក្លាហានប្រាប់ពួកគាត់បន្តិចម្ដងបន្តិចម្ដងអង្គណាក៏ប្រាប់អញ្ចឹងអង្គណាក៏ប្រាប់អញ្ចឹងអាវិន័យបែបហ្នឹងនឹងចេះពេញទៅប្រទេសមិនមែនពេលខ្លះជាខ្លាចគាត់អន់ចិត្តអីចេះអញ្ចឹងអញ្ចឹងទៅអញ្ចឹងវិន័យហ្នឹងវាត្រូវកប់បាត់ហ្នឹងហើយឥឡូវវិលមកសំណួររបស់លោកប្អូនដែលសាកសួរថាយើងណែអាហ្នឹងឡើងពាក់ព័ន្ធនឹងលោកណាខ្ញុំថាលោកឲ្យតែលោកសិក្សាធម៌វិន័យលោកចេះវិធីការពារខ្លួនលោកហើយរឿងត្រូវអាបត្តិឬមិនត្រូវអាបត្តិហ្នឹងមិនពាក់ព័ន្ធយើងសម្លាប់ឧទ្ទិសឬមិនឧទ្ទិសទេមួយទៀតខ្ញុំនិយាយពីពាក់ព័ន្ធទៀតបើទោះជាត្រីហ្នឹងយើងសម្លាប់ប្រកេនលោកប៉ុន្តែលោកអត់ដឹងលោកស្មានតែយើងបានមកដោយធម៌ដោយទិញត្រីស្លាប់ស្រាប់អីចឹងទៅងាប់ស្រាប់អីចឹងទៅលោកគិតអញ្ចឹងណែហើយលោកក៏ឆាន់ទៅលោកក៏អត់មានទោសអីដែរប៉ុន្តែគ្រាន់ថាយើងនេះវាមានអកុសលត្រង់ថាយើងចេះធ្វើបុណ្យដែរតែយើងទៅធ្វើបាបជាហេតុមុនយើងទៅសម្លាប់ណាហ្នឹងហើយបាបយើងទេមិនមែនបាបលោកទេគឺត្រង់ថាយើងចេះនឹកពាក្យថាបាបថាបុណ្យប៉ុន្តែស្រាប់តែទៅធ្វើបាបដើម្បីយកទៅប្រគេនលោកទៅវិញបាបហ្នឹងមានដូចជា5ចំណុចទី1គ្រាន់តែគិតទីហៅដូចសត្វចុះសត្វដែលយើងត្រីចុះត្រីនៅក្នុងស្រះត្រីនៅក្នុងធុងដែលយើងប្រោះទុកចុះនេះមិនតាន់និយាយរឿងតិញទេខ្ញុំនិយាយចេះធម៌វិន័យនឹងបានច្រើនបន្តិចគ្រាន់តែប្រាប់ទៅទៅនឹងធ្វើត្រីដើម្បីយកទៅប្រគេនលោកប្រាប់គេឲ្យទៅធ្វើឬក៏ធ្វើខ្លួនឯងហើយទី2ដល់ពេលគេទៅចាប់ហ្នឹងឬក៏យើងទៅចាប់ខ្លួនឯងហ្នឹងសេចក្តីព្យាយាមក្នុងការធ្វើបាបគឺសម្រាប់សត្វហ្នឹងជាអកុសលដំណាក់ទី2ទី3គឺសត្វហ្នឹងមានសេចក្តីឈឺចាប់ដោយការវាយប្រហាររបស់យើងហ្នឹងក៏កើតពីអកុសលដែរកាយវិញ្ញាណហ្នឹងកើតឡើងក៏កើតពីអកុសលដែរ
ហើយដល់ទៅទី4សត្វហ្នឹងក៏ស្លាប់ងាប់ទៅឈ្មោះថាយើងដាច់បាណាតិបាតនៅក្នុងរឿងហ្នឹងឯងហើយដល់ទី5នឹងនាំគេឈ្មោះមិនល្អទៅដល់ភិក្ខុសង្ឃថាភិក្ខុសង្ឃហ្នឹងឆាន់សាច់ដែលគេសម្លាប់ឧទ្ទិសហ្នឹងមិនខ្វល់នឹងពាក្យហ្នឹងទៀតឮគេថាអញ្ចឹងមិនខ្វល់នឹងពាក្យហ្នឹងទៀតអាហ្នឹងជាអកុសលទី5ហ្នឹងអញ្ចឹងអញ្ចឹងទោសនឹងទោសរបស់យើងទេអញ្ចឹងត្រូវមេកសួរថាឲ្យតែនឹកពាក្យថាបុណ្យណាអញ្ចឹងបាច់ធ្វើបាបនៅក្នុងនៃបុណ្យហ្នឹងឯងឥឡូវដូចជារឿងទៅធ្វើទឹកនំបញ្ចុកអញ្ចឹងណាយើងគិតនៅក្នុងសិក្ខាបទរបស់យើងហ្នឹងគឺទៅយករបស់ណាដែលវាស្រាប់ស្រាប់ដែលគេលក់សម្រាប់ជួនទូទៅប៉ុណ្ណឹងបានតែសួរថាធ្វើម៉េចដើម្បីឲ្យបានត្រីល្អឲ្យគេទុំសម្រាប់ឆាប់ឆាប់នោះអាហ្នឹងខ្ញុំឆ្លើយអត់បានទេអាហ្នឹងហើយម្យ៉ាងទៀតកុំភ្លេចពាក្យរបស់ព្រះបរមគ្រូថាធ្វើត្រឹមរបស់មានណាយើងកុំចាំបានអារបស់អត់មានឥឡូវខ្ញុំទៅផ្សារដែរតែឥឡូវចេះដើរផ្សារដើរអីដែរខ្ញុំប៉ិនស្រុកនេះវាមានសិតត្រីទឹកកកងាប់មែនប៉ិនគេខ្លះសេទឹកកកអីចឹងទៅដូចជាមិនអន់សាច់អីទេហ្នឹងហើយអញ្ចឹងបើសិនជាយើងឃើញទៅរត់ទិញហ្នឹងវាមិនមានឃើញត្រីណាស្រស់ស្រស់ជាងទៅយើងដើរចុះដើរឡើងកវ៉ែលចុះកវ៉ែលឡើងធ្វើឲ្យអ្នកលក់ហ្នឹងយល់ហើយក៏វាយទុកឲ្យយើងទៅអាហ្នឹងក៏ឈ្មោះថាឲ្យតម្រុយដែរហ្នឹងហើយហើយសាច់ហ្នឹងវាមិនមានទោសទល់ទេសោះមានន័យថាគេធ្វើស្រាច់លក់ស្រាច់សម្រាប់ជន់ទូទៅមិនសំដៅលើយើងទេនឹងយើងទៅដល់ឃើញងាប់ស្រាប់ទោះបីទៅតែងាប់ភ្លាមក៏ដោយប៉ុន្តែក្នុងចិត្តគេនឹងគេអត់វាយឲ្យយើងទេគឺគេដាក់ថាសម្រាប់លក់ទូទៅសម្រាប់ជន់ទូទៅអត់ specific ទេអត់សម្រាប់យើងទេអានឹងបានរបស់នឹងឈ្មោះថាបានមកមិនមែនដោយការចូលរួមសម្រាប់ប៉ុន្តែបើសិនជាយើងទៅផ្សាររហូតដល់អ្នកផ្សារនឹងចាំមុខយើងច្បាស់ហើយគាត់តែសាច់អន់អត់យកទេតែគាត់មកត្រូវយកអាស្រោះហើយទៅឡើងគាត់ចាំតែទៅដល់គាត់វាយប៉កឲ្យយើងអត់ឃើញក៏ដោយប៉ុន្តែធ្វើរហូតដល់អ្នកលក់ចាំយើងអានឹងក៏អត់បរិសុទ្ធដែរមានន័យថាគេ specific ចំពោះយើងតែម្ដងហ្នឹងហើយអញ្ចឹងតែអាចត្រីឬក៏សាច់នឹងមិនមានចំណែកក្នុងការចូលរួមក្នុងបាណាតិបាតទាល់តែសាច់នឹងគេធ្វើដើម្បីជួនទូទៅមិនមែនសម្រាប់តែយើងម្នាក់ទេអញ្ចឹងក្នុងវិន័យនឹងនិយាយបានត្រឹមប៉ុណ្ណឹងបងប្អូនហើយឲ្យខ្ញុំទៅធ្វើម៉េចឲ្យបានគុណភាពល្អនឹងអត់ទេហើយខ្ញុំគិតថាយកល្មមល្មមទៅត្រីវាតៃសាអីធម្មតាទៅគ្រាន់តែអន់ឆ្ងាញ់បន្តិចប៉ុន្តែមិនមែនក្នុងន័យថាប្រមាថវាមិនទៅទីកើតរោគអីទេគ្រាន់តែអន់រសជាតិតន្តិចហ្នឹងហើយហើយម្យ៉ាងទៀតក៏សម្រាប់ភិក្ខុសង្ឃហ្នឹងវាមិនចាំបាច់ទទួលតែរសជាតិអីពិសេសអីដែរគឺយើងធ្វើអស់លទ្ធភាពរបស់យើងត្រឹមអ្នកមានសិលហ្នឹងហើយហ្នឹងហើយហើយបើយើងផ្គប់គុណទៅរឿងឆ្ងាញ់ពេកទៅវាដូចជាផ្លិចការដែលយើងបរិភោគដើម្បីត្រឹមតែញ៉ាំងអត្តភាពឲ្យប្រព្រឹត្តទៅវាទៅផ្គប់រឿងឆ្ងាញ់ទៅវិញហ្នឹងហើយតែក៏យើងមិនមែនថាកុំឲ្យឆ្ងាញ់ពេកអីគឺថាយើងធ្វើអស់លទ្ធភាពរបស់យើងត្រឹមអ្នកយើងជាអ្នករសាសិលមិនអាចផ្គប់តម្រូវការអណ្ដាតឲ្យឆ្ងាញ់ដូចអ្នកដែលគេអត់រសាសិលទេហ្នឹងហើយភិក្ខុសង្ឃក៏គប្បីយល់កន្លែងហ្នឹងដែរហ្នឹងហើយគេ
ស្លមករសជាតិប៉ុណ្ណាវាប៉ុណ្ណឹងហើយហ្នឹងឯងថាថាសម្រួមក្នុងការបរិភោគនោះវាមិនចាំបាច់ទាល់តែឆ្ងាញ់ទាល់តែស្រស់ទាល់តែអីហ្នឹងទេអឺមានរឿងដែលពេទ្យដូចជាពេទ្យអឺជីវកោមារផាច់ហ្នឹងសួរព្រះអង្គពីរឿងសាច់ដែលយកទៅប្រគេនព្រះសម្មាសម្ពុទ្ធឬក៏ព្រះភិក្ខុសង្ឃហ្នឹងវាពាក់ព័ន្ធនឹងបាណាតិបាតឬអត់ហ្នឹងណាហ្នឹងហើយបានព្រះអង្គទ្រង់ត្រាស់ថាអឺភិក្ខុសង្ឃដែលលោកទៅបាណាបាតជាដើមហ្នឹងលោកអត់មានបំណងប៉ងថាទៅទីគេមុនទៅឆាន់អីក៏ដោយហ្នឹងមិនដែលមានបំណងថាអញទៅហ្នឹងបានសាច់នេះសាច់នោះអឺអាហារឆ្ងាញ់យ៉ាងនេះយ៉ាងនោះតែលោកទៅដោយសេចក្តីអនុគ្រោះថាបើទោះជាមនុស្សដាក់បាយមកវែកឬក៏បាយលេកន្ទក់ក៏ដោយក៏អាត្មាអញទទួលដោយសេចក្តីសន្តោសដែរមិនសំគាល់ដើម្បីចង់បានរបស់កំងយ៉ាងនេះយ៉ាងនោះទេហើយស្រេចទៅលើម្ចាស់ទានដែលគេដាក់អីក៏ឆាន់នឹងទៅមនាលជីវកោមារផច្តើភិក្ខុសង្ឃដែលមានការតាំងចិត្តយ៉ាងនេះតើឲ្យឈ្មោះថាលោកជាអ្នករួមចំណែកក្នុងការសម្លាប់យ៉ាងម៉េចទៅឯណាពួកលោកអត់មានតម្រូវការអីថាឲ្យត្រូវបានសាច់នេះត្រូវបានសាច់នោះអត់ផងហ្នឹងស្មើនឹងអ្នកសុំទានដើរហ្នឹងគេដាក់អីឲ្យហ្នឹងមានលោកជនជាតិចិនមួយលោកឆ្លើយគេសួររឿងហ្នឹងដែរហ្នឹងហើយឥឡូវលោកថាបើគិតមិនឃើញទេអញ្ចេះលោកថាដូចអ្នកសុំទានអញ្ចឹងគ្នាសុំអីហូបណ៎ឯងមានអីឲ្យហ្នឹងហ្នឹងហើយមនុស្សស្មើនឹងសុំទានហ្នឹងឈ្មោះថាទៅចូលរួមសម្លាប់មិនមានអីឲ្យហ្នឹងមានបាយតទេឲ្យបាយតទេមានអីឲ្យហ្នឹងហ្នឹងមានន័យថាមិនបានកំងថាឲ្យគេធ្វើនេះធ្វើនោះទេអញ្ចឹងក្នុងន័យអញ្ចឹងហ្នឹងហើយតែបើបិណ្ឌបាតចំណាំផ្ទះខុសទៀតជាពិខុសង្ឃទេចំណាំផ្ទះហ្នឹងទៅទៅបានសាជូកទៅផ្ទះហ្នឹងអាហ្នឹងខុសទីកោចរហ្នឹងហើយទោះបីយើងដើរមិនដែររំលងផ្ទះហ្នឹងក៏ពិតមែនប៉ុន្តែក្នុងចិត្តថាយើងដើរគ្រប់ទៅផ្ទះអញ្ចឹងបានអីក៏បានទៅមិនតាំងចិត្តថាផ្ទះនេះបានហូបអត់ឆ្ងាញ់អញឈប់ទៅផ្ទះនេះបានហូបឆ្ងាញ់អញទៅអាហ្នឹងខុសទៀតពីព្រោះដូច្នោះហើយការដែលតាំងចិត្តមានព្រមវិហារទៅគ្រប់ផ្ទះទាំងអស់អញ្ចឹងហើយបានជាការនិមន្តបិណ្ឌបាតហ្នឹងយើងនិយាយតគ្នាមកថាលោកនិមន្តប្រោសសັດគឺអនុគ្រោះស្មើគ្នាអ្នកមានអ្នកក្រអីអ្នកមហូបឆ្ងាញ់មិនឆ្ងាញ់អីហ្នឹងគឺតាំងចិត្តជាកណ្ដាលអញ្ចឹងហ្មងអាហ្នឹងបានគេដាក់អីមកអត់មានទោសអីទេចង់ឆ្ងាញ់ចង់មិនឆ្ងាញ់អីហ្នឹងគឺថាអត់មានទោសទោះតែមានកម្រិតចិត្តអញ្ចឹងណានឹងអញ្ចឹងបាទអញ្ចឹងជាយោបល់របស់ខ្ញុំលោកប្អូនធ្វើត្រឹមមិនប៉ះពាល់សិក្ខាបទយើងនៅរឿងលោកលោកចេះការពារខ្លួនយើងហើយត្រឹមតែមិនប៉ះពាល់សិក្ខាបទយើងនឹងឲ្យតែយើងបានធ្វើត្រឹមត្រូវតាមសិក្ខាបទរបស់យើងមិនប៉ះពាល់បាណាតិបាតហើយលោកក៏អត់មានទោសដែរអញ្ចឹងណាហើយតែយើងធ្វើទៅវាប៉ះពាល់សិក្ខាបទហើយក៏វាអាចនាំទោសទៅដល់លោកបើលោកមិនបានសិក្សាធម៌វិន័យហើយលោកសង្ស័យហើយលោកនៅតែឆាន់ហ្នឹងហើយប៉ុន្តែដូចខ្ញុំនិយាយថាបើលោកមិនមានសេចក្តីសង្ស័យទេទោះយើងប៉ះពាល់សិក្ខាបទរបស់យើងក៏ដោយលោកក៏អត់មានប៉ះពាល់អីដែរដោយលោកសម្គាល់ថាជារបស់ដែលបានមកដោយធម៌លោកសម្គាល់អញ្ចឹងមែនណាមិនធ្វើពុតទេលោកសម្គាល់អញ្ចឹងមែនឃើញមុខប៉ុណ្ណឹងដែរមិនមនុស្សទៅសម្លាប់សត្វអីទេលោកគិតអញ្ចឹងណាហើយក៏លោកឆាន់ទៅប៉ុន្តែពិតយើងអ្នកទៅកំងទៅសម្លាប់ឲ្យលោកអាហ្នឹងទោសតែត្រឹមយើងទេលោកអត់មានទោសអីបាទនឹងអញ្ចឹងខ្ញុំឆ្លើយប៉ុណ្ណឹងដល់ពេលវេលាទៅរៀបចំមេរៀន Zoom សម្រាប់ល្ងាចនេះសូមណាស់កាលាជម្រាបលា